បាទនេះគឺការភ្ញាស់ពងរុយចំនួន1ខាំបាទអ្វីដែលយើងត្រូវមានគឺមានចំណីកូនមាន់ហ្នឹង2គីឡូហើយស្កររងូ2ស្លាបព្រាទឹកចំនួន2លីត្រហើយនឹងមេជីឬបងប្អូនអត់មានមេជីទេយកទឹកប្រហុកទឹកផ្អកដាក់2ស្លាបព្រាក៏បានដែរបាទបាទហើយយើងយកទឹកហ្នឹងចាក់ជាមួយចំណីកូនមាន់ហ្នឹងច្បល់ច្បល់ច្បល់ឲ្យម៉ត់អញ្ចឹងបងប្អូនច្បាច់ច្បាច់ឲ្យវាបែកបាទចំនួនដែលទឹកដែលយើងលាយជាមួយស្កររងូជាមួយទឹកប្រហុកទឹកផ្អកហ្នឹងមកបាទច្បល់អញ្ចឹងមកបងប្អូន ទះទះវាស្មើកុំឲ្យមានទឹកនៅក្នុងនៅសោះបាទគឺល្មមមកប៉ុណ្ណឹងបងប្អូនមកប៉ែប៉ែអញ្ចឹងណាបាទកុំឲ្យលើសហ្នឹងហើយបន្ទាប់មកយើងយកកន្ទក់បាទយើងយកកន្ទក់រួយវាពីលើកន្ទក់ហ្នឹងប្រើកន្លះគីឡូឲ្យបានហើយយើងរួយរួយខាងខាងដើម្បីដើម្បីកុំឲ្យតកៅយើងកើតមកធ្លាក់មកវាវាវាឡើងវិញបានអញ្ចឹងណាបាទហើយបន្ទាប់មកយើងយកស្បៃក្របពីលើអញ្ចឹងមកមានកញ្ចាប់មានអីចាប់អីមកហើយដកអាពងរុយដែលយើងកន្លះមួយខាំហ្នឹងយកមកទាញទាញស្បែកដាក់នៅលើនឹងទាំងអស់បាទទាំងអីទាំងអស់ហ្នឹងគឺកុំចោលដាក់លើនឹងទាំងអស់បាទ បាទសួស្តីបងប្អូននិយាយពីផលប្រយោជន៍អាចលាមកដង្កូវបាទអានេះគឺលាមកដង្កូវយើងគឺយកទៅសូត្រចំណាំរាល់ថ្ងៃបងប្អូននេះគាត់ថាវាស្រកមកដែលយើងសូត្រឲ្យកពុកវិញហ្នឹងបងប្អូនមួយស្មៅបាទមួយស្មៅស្មៅល្អមែនទែនខុសពីអាស្មៅដែលអត់មានទឹកហ្នឹងបាទ បាននឹងឡើង ទឹកគេហៅអាចតកៅចុះបាទនេះបងប្អូនមើលលើអាចតកៅនេះយើងនិយាយចំមើលដែលយើងចំតកៅនេះបងប្អូនគាត់សួរថាមានប្រយោជន៍អីខ្លះគឺមានប្រយោជន៍ទាំងអស់តែម្ដងបាទដង្កូវមួយនេះគឺវិស័យកសិកម្មគឺនិយាយចំវាប្រតិបត្តិទាញគ្នាខ្លាំងមែនទែនពួកយើងអត់របស់ណាដែលយើងត្រូវចោលកើតបាទគឺមានប្រយោជន៍ទាំងអស់អញ្ចឹងគាត់នៅសំបីតែអាចតកៅក៏យើងយកជាប្រយោជន៍បានច្រើនយ៉ាងយកទៅដាំចកអាសូឡានេះចកអាសូឡាខ្ញុំចាក់ដល់ទឹកហ្នឹងចាក់ដល់ទឹកតកៅហ្នឹងបាទអត់មានអីណាវែងឆ្ងាយទេបាទតាក់ទាញគ្នាទៅតែម្ដងចកអាសូឡាខ្ញុំដួសឲ្យត្រីឲ្យទីឲ្យកងានស៊ីបានអស់បងប្អូនចាំថាដង្កូវនេះយើងកុំគួរចោលបើសិនជាយើងចាប់ដើមចិញ្ចឹមសត្វចិញ្ចឹមអីក៏ដាំដំណាំចិញ្ចឹមសត្វអីក៏បាទមានប្រយោជន៍សពបែបយ៉ាងខ្ញុំនិយាយដដែលដដែលទេបងប្អូនអាចធុញហើយបានឲ្យចិញ្ចឹមតកៅឲ្យចិញ្ចឹមតកៅចង់លក់តកៅមែនបាទមិនមែនទេបងប្អូនយើងថាយើងនិយាយដើម្បីលក់ក៏ក៏បងប្អូនគិតថាត្រូវបាទប៉ុន្តែអ្នកលក់តកៅបងប្អូនស្រាវជ្រាវទៅមានច្រើនណាស់គាត់ថាខ្ញុំចង់បំផុសផលឲ្យបងប្អូនចិញ្ចឹមប្រភពចំណីបាទប្រភពចំណីយើងមានអីគឺដង្កូវហ្នឹងហើយបងប្អូនបាទវាមិនមែនតែមានដង្កូវទេវាមានច្រើនយ៉ាងប៉ុន្តែដង្កូវនេះមួយគឺខ្ញុំស្វែងយល់ទៅគឺឃើញអត្ថប្រយោជន៍វាច្រើនមែនទែនបាទបាទអរគុណបងប្អូន តិចអានេះខ្លា